សូមអនុមោទនាអ្នកមោតស្សៈភគវតោអរិហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈភគវតោអរិហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈភគវតោអរិហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយសៈវន្ទាមិខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងអេនជេលីគោរពសំពះនមស្ការចំពោះព្រះជន្ម3នៃគុណព្រះត្រៃរតន៍គឺមានគុណព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពកោតក្រែងដល់ពុទ្ធពោះអំពីសំណាក់អង្គខ្ញុំព្រះករុណាអាត្មាភាពមួយចំណែកលើទីនោះក៏សូមធ្វើនៅសេចក្តីគោរពរាប់អានចំពោះលោកគ្រូធម្មយាចាគ្រប់ប្រាណលោកយាយលោកតាអ៊ីស្រាធិបតីសម័យដើមទៀនប្រធានដើមបុណ្យអង្គលោកជាសាធុសពរស្រីប្រុសកុមារាកុមារីយុវជនយុវតីបងប្រុសបងស្រីសិស្សានុសិស្សអដ្ឋកវតិសិទ្ធបញ្ញវន្តទាំងអស់ដែលមានវត្តមាននៅក្នុងមហារោងបុណ្យក៏ដូចជាលើតាមសម្លេងឃោសនាស័ព្ទហៅថាសម្លេងមីក្រូនាវេលាគ្រាឱកាសនេះដោយសេចក្តីគោរពស្រឡាញ់រាប់អានអំពីសំណាក់អង្គខ្ញុំព្រះករុណាអាត្មាភាពរោគាចេវ័នអន្តរាយាចឧបាណាចេឧបតវាពុទ្ធាតេអានុភាវេនៈដោយអានុភាពនៃកិរិយាតាំងបទនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានចិត្តដំណើរជីវិតរបស់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសក៏សូមឲ្យចង្រៃនឹងឧបទ្រពជាដើមនោះចូលដល់នៅសេចក្តីវិនាសបាត់បង់ចាប់តាំងពីថ្ងៃនេះតរៀងទៅតតនន្តរងធម្មទេសេសាមិទីតីបន្តពីការប្រពធ្វើបទនមស្ការអាយ៉ា3បទញោមស្រីព្រមដោយពិរោះសង្ខេបបែបព្រាបខ្លីនេះទៅក៏តម្រង់មកដល់រូបអង្គខ្ញុំព្រះករុណាអាត្មាភាពព្រះភិក្ខុរាមនរាគួងនៅក្នុងទីអារាមវត្តសូក៏បានទូនាទីអំពីសំណាក់លោកគ្រូធម្មយាចាគ្រប់ប្រាណលោកយាយលោកតាអ៊ីស្រាអែលធិបតីសម័យដើមទៀនប្រធានដើមបុណ្យក៏បានអរតនីនិមន្តអង្គខ្ញុំព្រះករុណាអាត្មាភាពព្រះភិក្ខុរាមនរាដើម្បីចូលខ្លួនថ្លែងសម្ដែងនៅពធទេសនាចែកជូនដល់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសជាទីសន្តានដើម្បីទទួលយកនៅកុសលផល្លាអានិសង្សតាមវិស័យជ្រះថ្លារៀងខ្លួននាវេលាគ្រាឱកាសនេះកម្មវិធីបុណ្យបានប្រារព្ធធ្វើនៅក្នុងភូមិចុងព្រែកឃុំចន្ទ្រីស្រុករមិហែកខេត្តស្វាយរៀងកម្មវិធីបុណ្យបានប្រារព្ធធ្វើត្រូវនៅថ្ងៃទី21ខែ2ឆ្នាំ2024ត្រូវនៅព្រះពុទ្ធសករាជ2567កម្មវិធីបុណ្យនេះទៀតសោតមានឈ្មោះថាកម្មវិធីបុណ្យជាបណកិច្ចរបស់ញោមស្រីឧបាសិកាបិណ្ឌអៀតដែលលោកបានធ្វើការបរណៈទៅកាន់ប្រាក់លោកខាងមុខថ្មីនេះនៅក្នុងជួនអាយុ81ឆ្នាំអញ្ចឹងទៅនោះនៅក្នុងថ្ងៃនេះកូនប្រុសកូនស្រីកូនប្រសាកូនបង្កើតចៅប្រុសចៅស្រីចៅប្រសាចៅបង្កើតគឺមាននៅសេចក្តីទុក្ខសោកក្រៀមក្រំជាពន់ពេកដោយសារតែបាត់បង់អ្នកម្ដាយជាទីគោរពជាទីស្រឡាញ់បាត់បង់លោកយាយជាទីគោរពជាទីស្រឡាញ់បាត់បង់បងជាទីគោរពជាទីស្រឡាញ់បាត់បង់ឧបាសិកាជាញាតិមិត្តនៅក្នុងភូមិផងជាទីស្រឡាញ់របស់ញោមញាតិជាពុទ្ធបរិស័ទស្រីប្រុសហើយការបែកបាក់ព្រាត់ប្រាសនៅក្នុងថ្ងៃនេះគឺជាការបែកបាក់ព្រាត់ប្រាសដោយមិនអាចវិលត្រឡប់មកជួបនិយាយស្ដីមើលថែចិញ្ចឹមបីបងថ្នាក់ថ្នមថែរក្សាកូនប្រុសស្រីបានវិញទៀតទេការបែកបាក់លើកនេះលទ្ធផលចុងក្រោយយ៉ាងហោចណាស់គឺបន្សល់ត្រឹមតែឆ្អឹងមួយធាតុឬមួយក៏ឆ្អឹងមួយចានសម្រាប់កូនប្រុសស្រីចៅប្រុសស្រីគោរពបូជាប៉ុណ្ណោះចឹងតែនោះកូនប្រុសកូនស្រីគឺមាននៅសេចក្តីសង្វេគតក់ស្លុតជាពន់ពេកដោយសារតែការបាត់បង់អ្នកម្ដាយជាទីគោរពស្រឡាញ់នាវេលាគ្រាឱកាសនេះក៏បានមូលមតិចិត្តគំនិតគិតព្រួយផ្ដើមប្រពធ្វើនៅកម្មវិធីបុណ្យជាបណកិច្ចទៅតាមបែបបទទំនៀមទម្លាប់នៃវប្បធម៌ប្រពៃណីព្រះពុទ្ធសាសនាក៏ដូចជាវប្បធម៌ប្រពៃណីខ្មែររបស់យើងចឹងតែនោះនៅក្នុងថ្ងៃនេះញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសធម៌នៅកថានឹងក៏ថ្មីទៅទៀតណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសណញាតិញោមអើយញាតិញោម
tên không tên trời ấy cùng bậc can ấy nó nhận nhôm đó buông phải dẹp về đập bay đập buông nam đi từ lên tim mùi tê đai ban miền quạt tầm miến sầm đai thoa tê sna được nông không trong pre cho nó bao nhiêu nhiệt chụp bột bò để ra pre pro chẳng tên lúc được nông ngày đi bà tê sna tới chưa hù bịa sầm đây này dây sầm đây mình qua bay mình trăng trong đợt nam mùi nước sân khăn tha nhôm nhiệt chụp bột bò để ra pre pro mình bậc can mình chặt tô ô đầm na ấy tế nó nhận nhôm đó nam mùi tiền lúc con mình toàn đăng chặt đăng khlam bàn dây vì sầm lo với mình toàn đăng tha nhôm nhiệt chụp bột bò để ra pre pro trong hộp sầm lo cả cô mình chu cha ngao ấy tế nó nhận nhôm chẳng được không ngàyนี้hay soi sầm tay kho vì cả cố nhôm nhiệt trôi chân mình chu nó tới hay soi sầm tay vì mình chú nhôm nhiệt trôi chân bị cha nó tới chẳng tên nốt được không ngàyนี้sầm tay kho tê sna mình ao cha và thiên là hot được không cam mẹ về thì bon nhôm nhiệt chụp bột bò đi sát tây prote bon này cứ chỉ bon chia còn nẹt cách chẳng bịa thà chia còn nẹt cách này bây giờ thì dây phía xa xuống snap hai thằng cách đi trong tục đạn sọp rồi bọn con pro con sray đại miên kho cả ta nhu cả ta về ti ta kho cung cua đại miên chỉ cái đây rồi lắc nắc đăng côn nẹt mà đây chỉ ti có rốt sài rồi bọn nhôm nhiệt chỉ bột bò đi sát tây pro đại xa thì dương cất tha đại xa thì dương đăng tha đại xa thì dương vua tha nẹt mà đây miên côn thông thình nè mình ai cho nó ở đây priệp tâm cho mùi nâng côn mà đây bàn tề nè mà đây miên côn thông rồi hốt prasama samput barong makru này dương của ông trong prasamdai tha tôi bây dương do nông prasama do mà thưa cái sập hơi tôi bây dương doទឹកสមុទ្រ cung kia do mà thưaទឹកខ្មៅសរសេររៀបរាប់អំពីគុណម្ដាយអំពីគុណឪពុកនេះគឺយើងមិនអាចសរសេររៀបរាប់អស់ទេណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសបើយើងនិយាយពីការចិញ្ចឹមបីបាច់ថ្នាក់ថ្នមថែរក្សាបីបងកូនប្រុសស្រីតាំងពីកូនប្រុសស្រីមកចាប់កំណើតកើតនៅក្នុងផ្ទៃ1វិនាទីរហូតដល់9ខែ10ថ្ងៃនោះម៉ែលះបង់សពគ្រប់បែបយ៉ាងទាំងអស់ម៉ែលះបង់ការហូបចុកម៉ែលះបង់ភាពសប្បាយរីករាយម៉ែលះបង់នៅអ្វីមួយចំនួនម៉ែសុខចិត្តអត់ខ្លួនឯងឲ្យតែកូនប្រុសស្រីមានសុខភាពល្អនៅក្នុងផ្ទៃម៉ែហាក់បីដូចជាមានសេចក្តីរីករាយពេញចិត្តជាពន់ពេកចឹងហើយគុណនៅបការៈទាំងអស់នេះហើយទើបធ្វើឲ្យកូនប្រុសស្រីមិនអាចភ្លេចគុណម្ដាយបានទេមិនអាចភ្លេចគុណពុកបានទេញោមញាតិពុទ្ធបរិស័ទប្រិយប្រុសក៏បានប្រពធ្វើបុណ្យជាបណកិច្ចនៅក្នុងថ្ងៃនេះមានការជួលបុស្បុកដើម្បីតម្កល់សពអ្នកម្ដាយឡើងកឋិតកធម៌អត្រឹកអក្រែងទៅតាមបែបបទប្រពៃណីវប្បធម៌របស់យើងក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យថាការធ្វើបុណ្យការធ្វើទាននេះញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសបើសិនជាញាតិញោមជាពុទ្ធបរិស័ទចង់ធ្វើបុណ្យឲ្យបានសម្រេចកុសលផលទាននឹងទៅដល់អ្នកស្លាប់គឺយើងបានត្រឹមតែធ្វើតាមរយៈអ្នកដែលមានសិលទេណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសនោះបើសិនជាមិនបានធ្វើតាមព្រះសង្ឃទេបើសិនជាមិនបានធ្វើតាមលោកគ្រូធម្មយាចារ្យទេបើសិនជាមិនបានធ្វើតាមលោកយាយលោកតាដែលមានសិល5សិល8ទេគឺបុណ្យកុសលរបស់ញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសមិនអាចសម្រេចដល់អ្នកស្លាប់បានទេដូចជានៅក្នុងថ្ងៃនេះអញ្ចឹងញោមញាតិជាពុទ្ធបរិស័ទធ្វើបុណ្យនៅក្នុងថ្ងៃនេះពិតណាស់ញោមញាតិពុកខឹកគឺយើងផ្ដោតទៅរកម្ដាយរបស់យើងដែលគាត់ទើបតែបាត់បែកចែកឋានទម្លាក់ឋានទៅកាន់ប្រាក់លោកខាងមុខនោះថាធ្វើយ៉ាងម៉េចទើបឲ្យគាត់បានសម្រេចកុសលផលទានដែលញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសហត់លើយខិតខំប្រឹងប្រែងរៀបចំទុកដាក់សពរៀបចំធ្វើបុណ្យធ្វើទាននេះតើធ្វើបែបម៉េចទើបឲ្យបានសម្រេចកុសលផលទានទៅដល់អ្នកស្លាប់នឹងចឹងនៅក្នុងថ្ងៃនេះអាត្មាភាពសូមជម្រាបជូនញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសបែបភាសាខេមរៈជាតិយើងងាយស្រួលថាចូលញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសធ្វើតាមរយៈអ្នកដែលមានសិលទៅណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសឧទាហរណ៍ថាញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសបានធ្វើបុណ្យនាវេលាគ្រាកាលនេះញោមញាតិបាននិមន្តព្រះសង្ឃញោមញាតិបានគោរពអញ្ជើញលោកគ្រូធម្មយាចារ្យអញ្ចឹងបុណ្យកុសលនេះបានហើយអញ្ចឹងញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសដែលអាត្មាភាពជម្រាបពីខាងដើមមិញថាបើសិនជាយើងបានបុណ្យទៅតាមបែបបទប្រពៃណីវប្បធម៌ខ្មែរវប្បធម៌សាសនាយើងហើយចូលញោមញាតិពុកខឹកបដោតអារម្មណ៍របស់ញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសគោរពអញ្ជើញម្ដាយរបស់ញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសឲ្យគាត់មកទទួលអនុមោទនានិងមនោញ្ញផលអំពីសំណាក់ញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសជានិច្ចដោយសារតែនៅក្នុងព្រះពុទ្ធសាសនាព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលណាធ្វើបុណ្យធ្វើទានហើយ
có bàn tay pro người cần tao mình ban đầu tư mình ban chạy đồng lên con của sao là bọc luôn ai tiền lúc bộ quân lúc phương con trànอย่างná có mình ai ban sầm rai của sao thò tiền nước bao nhẹ slap bàn tay chẳng nhôm nhiệt chụp phút tao đi sát tây pro hết ấy ban tại ông khi nhôm và cả nạt mà thiệp chụp riệp chu nhôm nhiệt chụp phút tao đi sát tây pro tha và phương con hơi mình đầu tư mình ban sầm rai tao nhẹ slapដោយសារតែនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនោះគឺមានរឿងព្រះបាទពំពិសាលណាញាតិញោមជាពុទ្ធបរិស័ទព្រៃប្រុសរឿងព្រះបាទពំពិសាលព្រះអង្គអាងតែខ្លួនឯងជាស្ដេចអាងតែខ្លួនឯងជាមហារាជអាងតែខ្លួនឯងមានលុយមានកាក់មានមាសមានប្រាក់មានទ្រព្យមានសម្បត្តិមានសេនាឆ្វេងស្ដាំធ្វើបុណ្យធ្វើទានដែរក៏ប៉ុន្តែមិនបាននៅកន្លែងរោគបុណ្យខ្លួនឯងត្រឹមត្រូវទេក៏ប៉ុន្តែមិនបានជ្រះថ្លានៅក្នុងបុណ្យខ្លួនឯងនឹងទេក៏ប៉ុន្តែមិនបានឧទ្ទិសកុសលផលទានដែលខ្លួនឯងខិតខំប្រឹងប្រែងយកទ្រព្យសម្បត្តិលុយកាក់មកធ្វើបុណ្យនឹងទេឲ្យតែគេធ្វើទៅឲ្យតែលោកគ្រូធម្មវិជាឧទ្ទិសទៅឲ្យតែញាតិដតីគេឧទ្ទិសទៅដល់ពេលគេធ្វើបុណ្យហើយគេឧទ្ទិសទៅតែញាតិរបស់គេញាតិព្រះបាទពំពិសាលនឹងអត់បានទេដល់ពេលតែអត់បានអញ្ចឹងទៅញាតិរបស់ព្រះបាទពំពិសាលនឹងយំសោកបងខ្លួនររឿងលិចកើតជើងបងទៅដល់ព្រះនគររបស់ព្រះបាទពំពិសាលនឹងព្រះបាទពំពិសាលនឹងចង់អស់ជំនឿលែងជឿលែងចង់ធ្វើបុណ្យនៅក្នុងបែបបទព្រះពុទ្ធសាសនាទៀតដោយសារអីគាត់គិតថាឮតែព្រះសម្មាសម្ពុទ្ធបរមគ្រូសម្ដែងថាធ្វើបុណ្យបានសុខធ្វើបុណ្យបានសប្បាយចិត្តរីករាយហើយចុះហេតុអីខ្ញុំធ្វើបុណ្យហើយបានទៅទុកធ្វើបុណ្យហើយជួបទៅទុកបានឆ្នេះដល់ពេលអញ្ចឹងលោកក៏មានមន្ទិលឆ្ងល់ក៏បានទៅវត្តចេតពុទ្ធទូលពិតស៊ូព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទៅដល់ទូលសាបបពិតព្រះអង្គដល់ចម្រើនហើយចុះហេតុអីខ្ញុំកណាធ្វើបុណ្យហើយក៏ប៉ុន្តែមិនបានសេចក្តីសុខអញ្ចឹងឮតែញាតិមកយំសោកបោកខ្លួនររឿងលិចកើតជើងបងរងឡងកលាគេឡងកលែងឯងពេញតែព្រះនគរអញ្ចឹងដល់ពេលអញ្ចឹងព្រះបាទពំពិសាលក៏ទូលពិតស៊ូព្រះសម្មាសម្ពុទ្ធទៅព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គក៏ទ្រង់ប្រមាលមើលទៅថាព្រះបាទពំពិសាលនឹងធ្វើបុណ្យដូចយោមញាតិដែរធ្វើបុណ្យអញ្ចឹងក៏ប៉ុន្តែលោកអត់ទិទេណាញាតិញោមជាពុទ្ធបរិស័ទព្រៃប្រុសអត់បញ្ចូលញាតិរបស់គាត់ទេអត់ហៅញាតិរបស់គេឲ្យមកឲ្យអត់ហៅញាតិរបស់គាត់ឲ្យមកទទួលអនុមោទនាទេចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ជម្រាបទៅព្រះបាទពំពិសាលវិញថាបបិទ្ធមហារាជបើសិនជាមហារាជចង់ធ្វើបុណ្យឲ្យបានសេចក្តីសុខសេចក្តីចម្រើនបើសិនជាមហារាជធ្វើបុណ្យឲ្យចង់បានបុណ្យចូលមហារាជត្រឡប់ទៅព្រះនគរវិញធ្វើបុណ្យម្ដងទៀតក៏ប៉ុន្តែធ្វើបុណ្យម្ដងទៀតនោះចូលព្រះមហារាជនៅកន្លែងរោងបុណ្យរបស់ព្រះមហារាជហើយឧទ្ទិសកុសលផលទានទាំងអស់នោះឲ្យបានសម្រេចទៅដល់ញាតិរបស់ព្រះមហារាជដោយអំណាចនៃការឧទ្ទិសនេះហើយទើបអាចសម្រេចកុសលផលទានទាំងបបាមែនដែលមហារាជចង់ធ្វើដែលមហារាជចង់បំពេញនោះឲ្យបានសម្រេចដល់អ្នកស្លាប់បានដល់ពេលចឹងទៅព្រះមហារាជព្រះបាទពំពិសាលនឹងក៏វិលត្រឡប់មកព្រះនគរវិញក៏បានរៀបចំទុកដាក់ធ្វើបុណ្យម្ដងទៀតដោយការយកចិត្តទុកដាក់ណាស់ធ្វើបុណ្យនិមន្តព្រះសង្ឃជួយលោកគ្រូធម្មមេចាជូនបាយជូនទឹកនំចំណីត្រីសាច់ដល់អ្នកមានសិលប្រគេនចង្ហាន់វ័នជើដល់អ្នកមានសិលហើយពេលលោកផតតាបានតកូនគាត់ចាប់ផ្ដើមឧទ្ទិសចំណែកបុណ្យនឹងជូនដល់ញាតិរបស់គាត់ដល់ពេលអញ្ចឹងទៅញាតិរបស់គាត់នឹងក៏បានមកទទួលអនុមោទនានៅមនុស្សផលអំពីសំណាក់គាត់ញាតិរបស់គាត់នឹងក៏បានទៅចាប់កំណើតកើតនៅទីដ៏ពងពោះទាំងអស់គ្នាទៅដោយអំណាចនៃបុណ្យកុសលការធ្វើបុណ្យតាមបែបឧទ្ទិសហ្នឹងញាតិញោមជាពុទ្ធបរិស័ទព្រៃប្រុសចឹងហើយបានតែជំហានដំបូងនេះគឺអាត្មាភាពចង់ជម្រាបជូនញោមញាតិជាពុទ្ធបរិស័ទព្រៃប្រុសថាធ្វើបុណ្យញោមពុទ្ធឧទ្ទិសណាញាតិញោមណាញោមអើយញាតិញោមស្ដាប់ធម៌ក្តីញោមញាតិត្រូវតែផ្ដោតញោមញាតិត្រូវតែអញ្ជើញញាតិរបស់ញោមញាតិជាពុទ្ធបរិស័ទព្រៃប្រុសមិនមែនតែញោមស្រីទេតាមការពិតទៅទាំង7សន្តានរបស់ញោមញាតិជាពុទ្ធបរិស័ទព្រៃប្រុសសូមឲ្យគាត់មកទទួលអនុមោទនានៅមនោញ្ញផលអំពីសំណាក់ញោមញាតិដែលបានថ្វាយកាយវិចារចិត្តប្រតិអារម្មណ៍ស្ដាប់ធម៌ទេសនានឹងទៅពិតណាស់គាត់នឹងបានទទួលអនុមោទនាអំពីសំណាក់ញោមញាតិហើយឥឡូវយើងនិយាយអំពីសេចក្តីស្លាប់វិញបើនិយាយអំពីសេចក្តីស្លាប់នេះគ្មាននរណាម្នាក់គេចរួចផុតបានទេណាញាតិញោមជាពុទ្ធបរិស័ទព្រៃប្រុសនោះអ្នកស្ដាប់ក៏គួងតែស្លាប់អ្នកទេសក៏គួងតែស្លាប់ដូចតែគ្នាគ្រាន់តែថាមុននិងក្រោយយូរនឹងឆាប់ទៅតាមបុណ្យកុសលដែលយើងបានធ្វើដែលយើងបានបុណ្យដែលយើងបានដាំប៉ុណ្ណោះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងទៀតថាសេចក្តីស្លាប់នេះអត់មានប្រកាន់ចាស់អត់មានប្រកាន់ក្មេងអត់មានប្រកាន់អ្នកមានអ្នកក្រអ្នកល្អអ្នកអាក្រក់អ្នកសអ្នកខ្មៅអ្នកទាបអ្នកខ្ពស់ទេ
កាលណាតែពូជបនរបស់យើងអស់ត្រឹមណាហើយសេចក្តីស្លាប់នឹងនឹងមកផ្ដាច់អាយុជីវិតយើងត្រឹមដល់ឯងណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសហើយកម្រនឹងមានអាយុ81ស្មើលោកយាយណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសអង្គខ្ញុំប្រកាសណាស្មារតីទេសនាច្រើនកន្លែងដែរឥឡូវនេះភាគច្រើននឹងស្លាប់តែក្មេងៗត្រឹមអាយុ30អាយុ40អាយុ50អាយុ60អីហ្នឹងទៅដល់81ទៅដល់90ហ្នឹងគឺកម្រណាញាតិញោមតើតែគាត់នឹងមានបុណ្យមានទានដែលគាត់បានសន្សំទុកពីអតីតជាតិឬមួយក៏បច្ចុប្បន្នជាតិរបស់គាត់នឹងច្រើនឥឡូវយើងនិយាយទៀតថាបើសិនជាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសយើងគិតថាខ្លួនខ្ញុំនៅក្មេងមិនស្លាប់ទេខ្លួនខ្ញុំនៅអាយុតិចណាស់មិនស្លាប់ទេអញ្ចឹងខ្ញុំមិនចាំបាច់ធ្វើបុណ្យខ្ញុំមិនចាំបាច់ធ្វើទានខ្ញុំមិនចាំបាច់ជ្រះថ្លាធ្វើបុណ្យកន្លែងនេះកន្លែងណាទេខ្ញុំគិតតែខិតខំប្រឹងប្រែងរកស៊ីរកលុយរកកាក់ទុកដាក់សិនតាមក៏ពិតទៅការរកស៊ីគឺមិនហាមឃាត់ឲ្យមិនរកស៊ីទេណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសនោះក៏ប៉ុន្តែយើងរកស៊ីបដាយើងធ្វើបុណ្យបដាដូចនៅក្នុងខែនេះអញ្ចឹងញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសដែលត្រូវជាកូនរបស់លោកយាយក្មេងៗមែនពិតក៏ប៉ុន្តែញោមញាតិបានស្ដាប់ធម៌ទេសនាញោមញាតិបានធ្វើបុណ្យធ្វើទានបុណ្យនេះទី1គឺញោមញាតិបានចែករំលែកទៅដល់អ្នកម្ដាយជាទីស្រឡាញ់ទី2គឺញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសបានកប់ទុកនៅក្នុងព្រះពុទ្ធសាសនាបុណ្យនេះញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសលោកប្រែថាសេចក្តីសុខសេចក្តីចម្រើនកាលណាញោមញាតិជាពុទ្ធបរិស័ទធ្វើបុណ្យធ្វើទានទៅតិចតិជុំសុខដុមរមនានៅក្នុងសង្គមក្រុមគ្រួសារតិចចិត្តតិចកាយត្រង់កន្លែងនឹងហើយលោកហៅថាបុណ្យនោះមិនមែនយើងធ្វើបុណ្យហើយខ្លាយជាមន្ត្រីសេដ្ឋីរាជការមិនមែនយើងធ្វើបុណ្យហើយខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្រុកស្ដំមិនមែនយើងធ្វើបុណ្យហើយឡើងយសឡើងស័ក្តិតំណែងពងខ្ពស់ទេតាមក៏ពិតទៅរបស់ទាំងអស់នោះគឺការចេញអំពីការខិតខំប្រឹងប្រែងរបស់ញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសក៏ប៉ុន្តែការធ្វើបុណ្យនេះសបញ្ជាក់ថាគ្រាន់តែញោមញាតិចេះស្រឡាញ់គ្នាគ្រាន់តែញោមញាតិជាពុទ្ធបរិស័ទចេះឲ្យតម្លៃគ្នាគ្រាន់តែញោមញាតិចេះយកអាសាគ្នាគ្រាន់តែញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសផ្ដល់ស្នាមញញឹមជូនគ្នានឹងគ្នានឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងថាត្រង់កន្លែងនឹងហើយថាបុណ្យនោះហើយបុណ្យមួយទៀតញោមញាតិជាពុទ្ធបរិស័ទក្មេងៗគូធ្វើនោះគឺយើងធ្វើចំពោះអ្នកមានគុណគឺម្ដាយគឺឪពុករបស់យើងញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសនោះមិនមែនលើលោកនរាទេសនាធ្វើបុណ្យជាមួយអ្នកស្លាប់ធ្វើបុណ្យជាមួយអ្នកស្លាប់ញោមញាតិគិតថាចាំម៉ែខ្ញុំស្លាប់ចាំធ្វើបុណ្យហ្នឹងចាំឪខ្ញុំស្លាប់ចាំធ្វើបុណ្យហ្នឹងអត់ទេណាញាតិញោមបើសិនជាមានម៉ែនៅរស់បើសិនជាមានឪនៅរស់ញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសធ្វើបុណ្យគោរពបដិបត្តិជាមួយគាត់ឲ្យហើយទៅបានបុណ្យបានកុសលណាស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងហើយថាកូនប្រុសស្រីណាធ្វើបុណ្យជាមួយម៉ែជាមួយឪស្មើនឹងធ្វើបុណ្យជាមួយព្រះកូនប្រុសស្រីណាគោរពម៉ែគោរពឪស្មើនឹងគោរពព្រះកូនប្រុសស្រីណាគោរពស្រឡាញ់យកអាសាមើលថែម៉ែឪកូនប្រុសស្រីនោះរកស៊ីទីចិត្តទីឆ្ងាយអត់សយត់ទេតែងតែមានគេអាណិតតែងតែមានគេស្រឡាញ់តែងតែមានគេរាប់អានតែងតែមានគេយកអាសាញោមញាតិជាពុទ្ធបរិស័ទថាពិចារណាមើលទៅថាតើមានព្រះណាល្អដូចព្រះម៉ែទេតើមានព្រះណាល្អដូចព្រះឪទេព្រះម៉ែព្រះឪខឹងស្ដីជេរថាក៏ប៉ុន្តែគ្របបាយទុកឲ្យកូនហូបព្រះម៉ែព្រះឪខឹងស្ដីជេរថាក៏ប៉ុន្តែចង់ឲ្យកូនល្អព្រះម៉ែព្រះឪខឹងស្ដីជេរថាក៏ប៉ុន្តែចង់ឲ្យកូនមានបានពេលខ្លះខឹងស្ដីជេរថាកូនប្រុសស្រីហើយទៅពូនយំតូចចិត្តខ្សក់ខ្សួលខ្លួនឯងដោយសារតែចង់ឲ្យកូនល្អពេកអញ្ចឹងញោមញាតិជាពុទ្ធបរិស័ទថាពិចារណាទៅម៉ែឪសុខចិត្តអត់មាត់ឯងសុខចិត្តលំបាកខ្លួនឯងឲ្យតែកូនបានហូបឲ្យតែកូនបានសុខឲ្យតែកូនបានស្រួលម៉ែឪលះបង់សពគ្រប់បែបយ៉ាងជួនកាលធ្វើការសម្ដងរោងចក្រសហគ្រាសបែកញើសហូរញើសគេជេរគេស្ដីគេថាគេបន្ទោសយ៉ាងណាក៏ដោយក៏ប៉ុន្តែឲ្យតែបានលុយយកមកឲ្យកូនឲ្យតែបានយកលុយយកមកផ្ទះរៀបចំទុកដាក់កន្លែងរស់នៅសុខស្រួលម៉ែឪហាក់បីដូចជាសប្បាយចិត្តណាស់ណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសអញ្ចឹងបើសិនជារៀបរាប់ពីគុណម៉ែរៀបរាប់ពីគុណឪនេះរៀបរាប់ពី3ម៉ោងក៏មិនអស់ដែរអញ្ចឹងអាត្មាភាពសង្ខេបថាគុណម្ដាយគុណឪពុកនេះធំធេងណាស់ញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសញោមញាតិជាពុទ្ធបរិស័ទធ្វើបុណ្យជាមួយគាត់ឲ្យហើយទៅបានបុណ្យមន់អានឹងហៅថាធ្វើបុណ្យខែភ្លឺបុណ្យខែភ្លឺយ៉ាងម៉េចឧទាហរណ៍គាត់នៅរស់ញោមញាតិជូនបាយជូនទឹកគាត់ហូបឃើញគាត់ហូបបាយឃើញគាត់ហូបសម្លឆ្អែតមិនឆ្អែតឆ្ងាញ់មិនឆ្ងាញ់យើងអាចថែមថយដូរផ្នែកជូនគាត់បានញោមញាតិជូនសម្លៀកបំពាក់គាត់ស្រីពាក់ឃើញស្អាតមិនស្អាតញោមញាតិអាចផ្លាស់ប្ដូរជូនគាត់បាន
ញោមញាតជូនលុយជូនកាសគាត់ឃើញគាត់ចាយវាយគ្រប់មិនគ្រប់គ្រាន់មិនគ្រាន់ញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសអាចថែមថយជូនគាត់បានញោមញាតមើលថែថ្នាក់ថ្នមបំពេបីបងគាត់ដោយការពីញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសនៅក្មេងអានឹងញោមញាតឃើញសេចក្តីសុខរបស់គាត់ហើយហើយអាត្មាភាពជឿជាក់ថាម្ដាយឪពុកទាំងញោមប្រុសស្រីរបស់អាត្មាភាពទាំងញោមប្រុសស្រីនៅទីនេះពិតណាស់ពេលដែលញោមញាតជាពុទ្ធបរិស័ទប្រិយប្រុសចាស់ទៅមិនចង់បានអ្វីពីកូនប្រុសមិនចង់បានអ្វីពីកូនស្រីពីការដឹងគុណពីការគោរពពីការស្រឡាញ់ពីការបដិបត្តិទេម៉ែឪកាន់តែចាស់កាន់តែចង់បានភាពកក់ក្ដៅពីកូនប្រុសស្រីមិនខុសអីកាលពីកូនប្រុសស្រីនៅតូចពេលដែលខ្លាចពេលដែលភ័យពេលដែលមានអាសន្នអន់ក្រគឺយើងតែងតែស្រែករកម៉ែតែងតែស្រែករកឪជួយអញ្ចឹងពេលដែលម៉ែឪចាស់ពិតណាស់គាត់មិនបានស្រែករកកូនប្រុសស្រីឲ្យជួយទេក៏ប៉ុន្តែពេលដែលកូនប្រុសស្រីទៅចិត្តទៅមើលទៅថែទៅជូនលុយជូនកាសដល់គាត់នឹងគាត់សប្បាយចិត្តណាស់ញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសនោះបាននិយាយពីយើងចាយលុយចាយកាសគាត់នឹងច្រើនក៏ប៉ុន្តែពេលដែលយើងជូនលុយជូនកាសគាត់10 20ម៉ឺនញោមញាតិណាស់លួចមើលម៉ែឲ្យខ្លះពេលដែលឃើញកូនប្រុសស្រីជូនលុយជូនកាស10 20ម៉ឺនខោអាវសើស្បែកបាយទឹកនំចំណីត្រីសាច់នឹងនិយាយពីថាជូនបាយជូនពរបដាស្រក់ទឹកភ្នែកបដាដោយសារអីដោយសារតែគាត់រំភើបពេកដោយសារអីដោយសារតែគាត់សប្បាយចិត្តពេកនៅគណៈពេលដែលគាត់ឃើញកូនប្រុសស្រីគាត់បានដឹងគុណគាត់ក៏ប៉ុន្តែបើសិនជាយើងនិយាយពីការបញ្ចុះបាយបើយើងនិយាយពីការឲ្យលុយចាយរបស់ម្ដាយឪពុកទៅលើកូនប្រុសស្រីញោមញាតិគ្រាន់តែពិចារណាប៉ុណ្ណេះងូតទឹកឲ្យកូនតាំងពីកន្លះបតលរហូតដល់ 3-4 ប៉ោនបញ្ចុះបាយកូនប្រុសស្រីតាំងពីកន្លះសព្រារហូតដល់ 3-4 ចាននិយាយពីការមើលថែកូនប្រុសស្រីតាំងពីតូចរហូតធំឡើងដល់ក្តីក៏ម៉ែឪនៅតែបារម្ភម៉ែឪនៅតែយកចិត្តទុកដាក់ចំពោះកូនប្រុសកូនស្រីចំណិចអញ្ចឹងអាត្មាភាពលើកធម៌នៅត្រង់ទីនេះគឺចង់សរបញ្ជាក់ជម្រាបជូនញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសថាទោះបីម្ដាយទោះបីឪពុកស្លាប់ហើយក្តីទោះបីម្ដាយទោះបីឪពុកនៅរស់ក្តីគឺញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសធ្វើបុណ្យធ្វើទានបានដូចគ្នាណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសបើសិនជាគាត់ស្លាប់ញោមញាតិធ្វើបុណ្យបែបស្លាប់គឺអាត្មាភាពជម្រាបពីខាងត្បូងបើស្រឡាញ់គាត់ញោមញាតិធ្វើបុណ្យទៅវត្តទៅវាធ្វើបុណ្យតាមអ្នកមានសិលទៅហើយបើសិនជាគាត់នៅរស់ញោមញាតិមិនចាំបាច់ប្រមាថធ្វើបុណ្យទេញោមញាតិជាពុទ្ធបរិស័ទគ្រាន់តែទៅមើលទៅថែទៅជូនលុយជូនកាសបាយទឹកនំចំណីត្រីសាច់ដល់គាត់នោះគឺបានបុណ្យបានកុសលណាស់ទៅហើយណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសសូមអនុមោទនាគូអសូរចិត្តអាណិតម៉ែអស់5-4 ខែម៉ែពកផ្ទៃស៊ូទ្រាំចាញ់គល់យល់លហិតលហៃអាស្រ័យបុត្រគ្នាផ្ញើជីវិតម្លឹងហើយម៉ែនៅនឹកស្រឡាញ់លំបាកម្ដេចមិញអត់បើគិតតឹងតឹងឲ្យតែខែមកចិត្តពិតចង់ឃើញបុត្រពិសីពេលឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រៃឈឺក្រាស់ហូឧបម័យស្ទើរផុតជីវិតចាស់លោកីវិស័យមច្ចរាជមកប្រងចាំបើម៉ែបានឆ្លងផុតវាលធំម៉ែស្ដាប់កូនយំម៉ែចំណាំសំឡេងកូនតូចដូចបណ្ដាំសាក់សាំទ្រង់ម៉ែឲ្យលហែពិតម៉ែចិញ្ចឹមកូនម៉ែថ្នាក់ថ្នមបំពេបីបងលងប្រណិតឆ្លងកាត់ដំណក់នៃលោហិតប្រដាប់ដោយអរាដល់ខ្លាស្អាតសូមអនុមោទនាចឹងញោមញាតិយល់អត្តន័យកំណាព្យហ្នឹងណាញោមណាកំណាព្យនេះគឺលោកតាឆង្កានលោកតាគុយសុខួនក៏បានតាក់តែងនេះគឺចង់សរបញ្ជាក់ថាម្ដាយឪពុកលះបង់សពគ្រប់បែបយ៉ាងចំពោះកូនប្រុសស្រីដោយអាត្មាភាពជម្រាបពីខាងដើមអញ្ចឹងទោះបីពរផ្ទៃ9 ខែ10 ថ្ងៃប្រមាណយ៉ាងណាក៏ដោយក៏ប៉ុន្តែពេលដែលគាត់ឮសំឡេងកូនយំគាត់ហាក់បីដូចជាសប្បាយចិត្តពេលដែលគាត់បានប្រសូតកូនមកគាត់បានអោបបានថើបបានក្បែរបានលេបនឹកកូនប្រុសស្រីនឹងគាត់សប្បាយចិត្តណាស់ហើយបើយើងនិយាយពាក្យថាឆ្លងទន្លេនេះយកជីវិតទៅបដូរណាញាតិញោមណាមិនមែនឆ្លងព្រែកមិនមែនឆ្លងអូមិនមែនឆ្លងប៊ីទេចឹងឆ្លងទន្លេនេះជួនកាលផុតកូននៅម៉ែជួនកាលផុតម៉ែនៅកូនជួនកាលផុតទាំងកូនផុតទាំងម៉ែអីចឹងទៅពេលឆ្លងទន្លេមកបើនិយាយពីសម័យលោកយាយបើនិយាយពីសម័យលោកតាចាស់ពីមុនមកញោមញាតិដឹងហើយមិនមានពេទ្យអីពូកែដូចសម័យយើងបច្ចុប្បន្នទេសម័យមុនមានតែយីមកមួយណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសកាយគោះម៉ែមិនមានការចាក់ថ្នាំស្ពឹកចាក់ថ្នាំសម្រួលការឈឺចុកចាប់អីដូចសម័យយើងបច្ចុប្បន្នទេក៏ប៉ុន្តែយីមកទៅកាយគោះចុះឡើងប្រសូតកូននឹងចេញមកទៅឮតែសំឡេងកូនយំសប្បាយចិត្តណាស់រីករាយណាស់
ban ao ban thao côn mà hạt bay đôi chiếc mặt tụcของ vào ở hai và sau côn trên máu mình nên ban sọc ban sưu ấy đôi sầm mai dương ba chợ bon đi tê nó nhận nhung nè sầm mai muốn bay chia và sau côn trên máu hói kỳ do ta đặt lơ kề đập lơ bị gào ăn đôi cây kia chăng nó nhận nhung đó nghe đấy anh nên dương dây đi sầm mai muốn á con mình tay sầm mai đấy sầm đặt co sầm mai đấy dương đặt tài tham đặt ấy tam mà thiệp đắng co mình tay sầm mai muốn ọp tê và bạn đang co mình tay má nâng tay đôi chiêm lên của má và số côn mòn toàn ban của man phong ta thật không prăng pray phơi ca rồi lôi rồi các đập bây giờ mà chỉ châm côn prosray để tiên ở phúc đăng cầm ai miền tây qua đăng tề cru sa miền côn miền tây thật không prăng pray phơi ca cặp con rostum phơi sray dùng ca cho ban đập nam tam tô phơi để sọt được cún đập bay ban lôi ban ca giờ mà cột con trong cru sa chân côn nô và ca ra đi thông thế nè nhiệt nhôm chụp phốt bò đi sang tây pro mình a cắt phai ban tê chân hoi ban đặt ma thiệp tê sna rồi giáp về đập bay đập bùn trên em đi cứ ma thiệp đau từ lơ tại côn mà đai đau từ lơ tại côn ở cột tê hay thiệp ra đặt ma thiệp tê sna riêng cả đai lên con mình tay và đầu rung bon từ xa ấy cứ ma thiệp trong chừng riêng chun đau và chặt tam tiên và thiên nam bon ở miền nơi xịt cái đây sừng về ở miền đây xịt cái đây đăng côn tiếng nhôm cái đây tiếng ma thiệp cái đây được ma thiệp chừng riêng chẳng thà cao na dương đăng côn mai đăng côn ở đây cứ dương ban xịt cái đây sọc xịt cái đây chừng ra nè nhiệt nhôm chụp phốt bò sang tây pro cao na dương to non son côn mà đây ở cột đấy cứ dương ban xịt cái đây sọc xịt cái đây chừng ra nè sông em là mô tây ở bên tràn khai mai bom tâyประปูนแค่ดอกไงใครดังเตมาปีบะนั่งนางเมียเมปรังคลอมปรังทายบดจออะไรพวกกันแต่ทมระแต่งนชื่อสปักสระปนออกเชิงใดวันมุกจองก็อูดเตอร์รอไงจบจับเปไกลมันเหียนสายโคก็บัดบานสมานดัดลัวปราณไม้แต่ฮอตสลับตัดเนินโกนเทียบพูดไม้สเตอร์แต่ไปมามันบานเดย์โปรแต่โกนปกเชียร์สมัยในชีวิตโกนปกตายคายทูลปกงนจรในปกปรังเพื่อแก่เชียร์ยังรอไงปกเพื่อดับใบปกไกลกรุกเนียปกปัดจัดสมองจุดปัวโกนนะปกคือเจียเปรี้ยไปจุยกาเปียปกคุมกรองโกนกรุเปเลียปกตกกรองเกลียกายาปลปกเอ่ยปกละออนโกนมาแล้วปกชื่ออย่างนี้แต่ปกมันควาปกกัดแต่โกนบดงูนิมลปกไตควายควาตาโกนตรงเนียสมแอดโมตเนียจังปะทอติสนามันปะทอเตเตนั่นอย่างเดียวนะเป็นจอบรำมาเพลย์ตีมาเพลย์มวยตีนี่แต่ซาไอ้บาสันจิติสนาปะทอเตเตเตอให้ซอยโยมเยียดยืนจบได้จบเชืองจบจะแก่จบจะอังจบน้องนาบุยเตยโยมเยียดฮอตเลยเนี่ยน้องแกริบจอมตกดักสอบนึงกระจานให้ได้จังทอติสนานี้สรุปสิกระไดเมาเกิดมาเพียบจองซอบุเชียจะเรียบจูนโยมเยียดจุปุตตบริษัทเป็นปลอกขาการเฟื่องบนเฟื่องเตียนเนี่ยน้องแกนี้พอเส้นโยมเยียดจังไรบ้างสบายกระสอบพอเตียนตอนหลุดยัยโจโยมเยียดเฟื่องบนตามระยะเนี่ยแต่เบียนซอและโยมนะเมียนประซองในหลุดครูทอมเมียจ้าโดยหลุดครูทอมเมียจ้ากรุบแปรนลงโจยมาริบจอมตกดักสอบโยมเยียดจังอ่ะโยมเยียดเคยกอดทับเลยโยมเยียดจูนไปจูนตักนมจุ่มในไตรสายปลาสแนมอย่างยมจูนกอดจูนปากกาโกจูลคาร์บานสติงซามไรโยมเยียดจูนดาวกอดโฮปิแซตั้งบานบอลบานกระซาวดุเนียโยมเยียดแอร์จะตึ้งกระซาวพาวเตียนนี่จูนตะดาวปปากาไรจวนตอนโยมเยียดจุดปนตะบอริษัทไตรกรองบานดุเนียนั่นโยมจุดปนตะบอริษัทไตรกรองแต่ประหยัดเนี่ยแต่เมียนซาวนี่ให้จังเตนุกมนนังกระจอกทอเตสแนร์ขนมไงนี้องขยมประกาศนาธรรมเทียบประสงค์ประเมียประโมลกองการมหาเจียวประสองในการเจริญปีสนานตัดจับดอกชนะแควระวังครูทอมเมียจากรุบแปรนลูกครูทอมเมียจากรุบแปรนโลกโดยจิตครูระวังองขยมประกาศนาธรรมเทียบจังมันจำปัดเด็กกับโลกแจกได้ให้มวยเตียนนกประสงค์ประเมียประโมลกองการมหาประสองในการเจริญปีสนานตัดจับระวังโยมเงียบจุดปุตตบริษัทไตรปรองอิสราเอลพระปฏิสมัยดามเตียนประเทียนตามบอลโกนปรองโกนสไลระวังโยมสไลอุมาสิกาเดโลกการทัวการโมรณะตะการประโลกขมุกไม่นี้สมบอลกษาระวังโยมเงียบจุดปุตตบริษัทไตรปรองจากอ้อคือจูนตะดานโยมสไลสมโยมสไลมาตะตูอันโมตเนียดมนุษย์พาลปีสำเร็จโยมเงียบจุดปุตตบริษัทไตรปรอง
បានទទួលហើយសូមបែបភ្នាក់ងារក្រោយបន្តជូនពរជូនជ័យសិរីសួស្តីដល់ញោមញាតិពុទ្ធបរិស័ទប្រុសសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារហើយមួយចំណែកទៅលើទៀតនោះអង្គខ្ញុំបកណាត្មាភាពព្រះភិក្ខុរៀមនរាក៏សូមមេត្តាខន្តីអភ័យអត់ទោសអំពីសំណាក់លោកគ្រូធម្មយាចាគ្រប់ប្រែលោកយាយលោកតាអិសរាធិបតីសម័យដើមទៀតប្រធានដានប៉ុនអស់លោកជាសាធុសប្បុរសស្រីប្រុសទាំងអស់បើសិនជាអង្គខ្ញុំបកណាត្មាភាពព្រះភិក្ខុរៀមនរាទេសនាទៅជ្រុលជ្រុះគូពាក្យសម្ដីនិយាយស្ដីមិនសមរម្យមិនគប្បីខុសនៅភាសាបាលីបញ្ជូនជាអ្នកត្រង់កន្លែងណាមួយនោះក៏សូមមេត្តាខន្តីអភ័យអត់ទោសផងញាតិញោមណញោមអើយញាតិញោមបើត្រូវយកចោលឲ្យមកខុសមិនបាច់ចាំយកទេទម្លាក់ចោលតាមផ្លូវទៅណាញោមណាហើយទេសនាបរោះមិនបរោះអីចេះតែបញ្ចូលលោកការបរោះទៅណាញាតិញោមដោយសារអីលោកនរានឹងស៊ីជូដែរទេណាញោមណាបើទេសនាចុះពីលើក្រែមិនទាន់ផុតញោមយល់ថាលោកទេសនាស្ដាប់បានស្ដាប់យល់អូសប្បាយចិត្តទៅវិញខិតខំប្រឹងប្រែងរៀនសូត្រតែប្រយ័ត្នតែទេសនាចុះពីលើក្រែមិនទាន់ផុតញោមដែរលោកនរានឹងមួនមកពីវត្តណាទេសនាមកកើតស្ដាប់បានថ្ងៃក្រោយស្បត់លេងមួនលោកទាំងទេសដល់វត្តវិញអន់ចិត្តសុំម៉ែសក្បាណាញោមណាចឹងបើសិនជាញោមញាតិពុទ្ធបរិស័ទទៅបញ្ចូលលោកទៅឥឡូវបាន13 14ឆ្នាំបញ្ចូលចុះបញ្ចូលឡើងតយក6ឆ្នាំទៀតឲ្យបានពុះបាន20ឆ្នាំត្មងទៅណាញាតិញោមហ្នឹងហើយហើយលោកនឹងស៊ីចូលដូចញោមញាតិដែរហ្នឹងបើផ្អាប់អន់ចិត្តដូចតែគ្នាហ្នឹងញាតិញោមជាពុទ្ធបរិស័ទពេលប្រណោះចឹងហើយបានថាអាត្មាភាពជាថាជាតែបញ្ចូលលោកទៅធម្មកថាញាតិញោមជាពុទ្ធបរិស័ទពេលប្រណោះណាមួយអាត្មាភាពនឹងដឹងខ្លួនឯងភាសានៅខ្ចីវ័យនៅក្មេងសម្លេងមិនសូវល្អធម៌មិនសូវល្អចិត្តមិនចង់អ៊ីរៀនបានតិចភ្លេចពីច្រើនមកខ្លាំងសម្ដែងធម៌ទេសនាជូនញោមញាតិជាពុទ្ធបរិស័ទពេលប្រណោះនេះដឹងណាស់ដឹងថាពិតជាមានខុសពិតជាមានត្រូវអញ្ចឹងទៅនោះហើយបានតែសូមមេត្តាខន្តីអភ័យអត់ទោសអំពីសំណាក់ញោមញាតិជាពុទ្ធបរិស័ទពេលប្រណោះតែតាមកាប់ពិតទៅញោមញាតិយើងសិតតែអ្នកធម៌អ្នកអាអ្នកបុណ្យអ្នកទានហើយណាញាតិញោមអ្នកភូមិចុងព្រែយើងណាញាតិញោមណាពិតណាស់មិនប្រកាន់លោកនរានឹងទេតែប្រកាន់លោកបានអីមកវិញណាញាតិញោមលោកទេហើយទៅវត្តវិញបាត់ហើយណាញាតិញោមជាពុទ្ធបរិស័ទពេលប្រណោះអញ្ចឹងមកភាពគិតថាញោមញាតិពុទ្ធបរិស័ទពេលប្រងនឹងមេត្តាខន្តីអភ័យអត់ទោសដល់រូបអង្គខ្ញុំកណាត្មាភាពហើយមួយចំណែកទៅលើទៀតនោះអង្គខ្ញុំកណាត្មាភាពព្រះភិក្ខុរៀមនរាក៏សូមជូនពរជូនជ័យសិរីសួស្តីដល់ញោមញាតិពុទ្ធបរិស័ទពេលប្រងនៅក្នុងថ្ងៃថ្មីនៅក្នុងខែថ្មីនៅក្នុងឆ្នាំថ្មីសមប្រកបជួបប្រទេសនៅសិរី3ប្រការពុទ្ធពររបស់ព្រះសម្មាសម្ពុទ្ធ5ប្រការគឺអាយុវណ្ណៈសុភៈពលៈនិងបរិភាលៈកំបីគ្លៀងឡើយសេចក្តីសុខសេចក្តីចម្រើនសុខទាំងកាយសប្បាយទាំងចិត្តដំណើរជីវិតបញ្ជូនទៅទីចិត្តទីឆ្ងាយសូមឲ្យមានគេអាណត្តិមានគេស្រឡាញ់មានគេអសូរមានគេរាប់អានមានលុយមានកាក់មានមាសមានប្រាក់ឲ្យបានសពការសពលាសពប្រកបជួបប្រទះនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានប្រសិនបើញោមញាតិជាពុទ្ធបរិស័ទប្រិយប្រុសមានចិត្តបងប្រាថ្នានៅសម្បត្តិណាមួយនោះសោក៏សូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាកុំបីឃ្លានឡើយសូមអនុមោទនាអនុមោទនាដូចខ្សោយណាញោមណាឮតែញោមចិត្តអាត្មាដល់ពេលញោមឆ្ងាយដូចមិនសូវឮអនុមោទនានឹងបើឮជាងនឹងបន្តិចសម្លេងក៏រស់មាត់ក្អូបណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រុសសម័យព្រះពោធិសត្វទេវបុត្រអនុមោទនាធម៌អនុមោទនាបុណ្យឮចឹងនិយាយពីថាសម្លេងក៏រស់ណានិយាយទៅពីណាគេក៏គេចង់ឮដែរចឹងញោមញាតិយើងក៏អនុមោទនាឲ្យឮជាងនឹងបន្តិចទៅក៏ប៉ុន្តែមិនបានអនុមោទនាឲ្យឮដល់ថ្នាក់កម្លាំងគេដល់ថ្នាក់ស្រែកទេណាញោមណាដោយពាក្យមួយដែលអាត្មាភាពតែងតែលេងសើចថាអនុមោទនាតិចបានបុណ្យប៉ុនថ្វាយកសាំងអនុមោទនាខ្លាំងបានបុណ្យប៉ុនចង្អេរញោមញាតិណាអនុមោទនាឮជាងគេបានបុណ្យប៉ុនមាត់ទលេមុខវាំងសូមអនុមោទនាដែលថាប៉ុណ្ណឹងអស់ចិត្តហើយណាញាតិញោមជាពុទ្ធបរិស័ទប្រិយប្រណោះបានបុណ្យបានកសលទាំងអស់គ្នាសូមអនុមោទនាបុណ្យជាបណកិច្ចរបស់ញោមស្រីបិណ្ឌអៀតសូមអនុមោទនាអាយ៉ាងសង្ឃេបេរៈសមតាធម៌ទេសនាសម្ដែងដោយអង្គខ្ញុំព្រះករុណាអាត្មាភាពព្រះភិក្ខុរៀមនរាសន្មតចប់ដោយសង្ខេបបែបរៀងវែងអេវ៉ាំងសាធុ